ហើយយើងសង្ឃឹមថានៅក្នុងរយៈពេលមិនយូរពីនេះទៅការធ្វើដំណើរយើងកាន់តែលឿនព្រោះផ្លូវជាតិលេខ7អាកណាត់ស្គុន45គីឡូទៅដល់ស្ពានគីសូណានេះបានបើកការដ្ឋានធ្វើពីដើមឆ្នាំនេះហើយសម្ដែងលជូលោកបបចឹងតិចទៀតនឹងរីកធំហើយបាទព្រោះឥឡូវយើងមកពីភ្នំពេញមកដល់ស្គុនលឿនដល់ពីស្គុនមកដល់ទៅកំពង់ចាមផ្លូវយើងនៅតូចឡើយតែឥឡូវយើងរីក4លេន2ទៅ2មកហើយអាចកាន់តែលឿនចឹងតិចទៀតកាន់តែលឿនកាន់តែប្រសិទ្ធភាពសម្រួលកាន់តែច្រើនរោងចក្រកាន់តែបោដីហើយតិចទៀតយើងពេលដែលយើងធ្វើគម្រោងអាប្រេកជីកហ្វូណនទាញសមុទ្រឲ្យជាប់ទន្លេបង្កើនលទ្ធភាពក្នុងការដឹកជូនពីខេត្តដែលជាប់ទន្លេសាបជាប់ទន្លេមេគង្គចុះទៅសមុទ្រកាន់តែលឿនសេដ្ឋកិច្ចទៅតាមបណ្ដោយដងទន្លេនេះកាន់តែរីកហើយក្នុងនោះមានខេត្តកំពង់ចាមផងហើយផលប្រយោជន៍បានពីណាបានទៅដល់បងប្អូនប្រជាពលរដ្ឋរបស់ពូពីទៅទីនេះសុំ7ធំជាងខ្លាំងជាងអែមជាងកម្លាំងខ្លាំងជាងយក្សា